ហាឡានបំបែកកំណត់ត្រាប្រវត្តិសាស្ត្រមួយនៅក្នុង Champions League ឲ្យលីងហាឡានបានខ្លាយជាកីឡាករវ័យក្មេងក្នុងប្រវត្តិសាស្ត្រញូហ្វាឆេមពៀនលីកដែលអាចសុទ្ធបញ្ចូលទីដប់គ្រាប់ក្នុងមួយរដូវកាលគិតត្រឹមពេលនេះក្រោយរកបានពីរគ្រាប់ក្នុងចំនួនដែលប៊ូរីសៀលដបមិនយកឈ្នះក្រុមខ្លាំងប៉ារីសសាំងចម៉ង់ដោយលទ្ធផលពី1ពីរគ្រាប់ដែលហាឡានរកបានក្នុងការប្រកួតវគ្គ16ក្រុមជើងទី1នេះគឺនៅនាទីទី63និងនាទីទី78ខ
សន់មួយប្រកួតជើងទី2ទៀតនៅថ្ងៃទី12ខែមីនាខាងមុខនេះលោក Klopp ប្រមានដល់ Atletico ថាស្វាគមន៍ទៅកាន់ទឹកដី Anfield លោក Jurgen Klopp នេះចាត់ការទូទៅរបស់ហង្គក្រហម Liverpool រំពឹងទុកថាបរិយាកាសខុសគ្នាស្រឡះមួយនៅកីឡដ្ឋាន Anfield នឹងជួយផ្លាស់ប្ដូរជោគវាសនាក្នុងការប្រកួតក្របខ័ណ្ឌ Champions League វគ្គ16ក្រុមចុងក្រោយរបស់លោកជាមួយនឹងក្រុមខ្លាឃ្មុំកំណាច Atletico Madrid ក្រោយពីរងបរាជ័យ 1-0 ក្នុងជើងទី1នៅរដ្ឋធានីរបស់អេស្ប៉ាញក្របបាល់សុទ្ធបញ្ចូលទីដើមតង់របស់កីឡាករ Saul បានធ្វើឲ្យ Liverpoolរងបរាជ័យជាលើកទី2នៅរដូវកាលនេះក្នុងយុទ្ធនាការទាំងអស់ក្រុមម្ចាស់ការពារតំណែងជើងឯកមួយនេះបានខកចិត្តដោយសារតែការបញ្ចប់ប្រតិកម្មរបស់ក្រុមម្ចាស់ផ្ទះនិងការកាត់សេចក្តីរបស់អាជ្ញាកណ្ដាលសញ្ជាតិប៉ូឡូញលោកស៊ីម៉ុនម៉ាស៊ីណាក់ស្របពេលដែលលោកឌីហ្គោសាម៉ាណេគ្រូបង្វឹករបស់ក្រុមអាត្លេទីកូហាក់បានបញ្ចេញប្រតិកម្មជ្រុលហួសហេតុពេកនៅកីឡដ្ឋានវ៉ាន់ដាមេត្រូប៉ូលីតាណូនៅពេលដែលត្រូវបានចោទសួរអំពីសកម្មភាពរបស់លោកស៊ីម៉ាណេនៅក្បែរទីលានប្រកួតលោកក្លូបបានប្រាប់ទូទស្សន៍ BT Sport ថាវ៉ាវនោះគឺជាធម្មពលលោក Klopp បានប្រាប់បន្តទៀតថាខ្ញុំគិតថាខ្ញុំមិនចាំបាច់ត្រូវតែធ្វើអ្វីច្រើនឡើយក្នុងការប្រកួតជើងទី2ខ្ញុំសង្ឃឹមថាខ្ញុំអាចផ្ដោតអារម្មណ៍ខ្លាំងបន្តិចក្នុងការប្រកួតនោះអ្នកគ្រប់គ្រងរបស់យើងនឹងត្រៀមខ្លួនរួចរាល់សូមស្វាគមន៍ទៅកាន់ទឹកដី Anfield វាមិនទាន់ចប់នៅឡើយទេលោក Klopp បានបដូរ Sadio Mane ចេញនៅត្រឹមតង់ទី1ដោយសារតែបារម្ភថាតារាឆ្នើមអន្តរជាតិ Senegal រូបនេះអាចនឹងរងពីនៃកាតក្រហមខណៈដែលកីឡាកររបស់ក្រុមអាត្លេទីកូបានតវ៉ាជាមួយនឹងលោកម៉ាស៊ីណៃដោយទាមទារឲ្យពិន័យកាត់លឿងជាលើកទី2ដល់ម៉ាណេនៅមុនពេលដែលសម្រាប់តង់ទី1ដែលប្រុយនឹងអាមេរិកស្ថិតនៅក្នុងរ៉ាដារបស់ Liverpool ប្រភពពីគេហទំព័រ Dan Balloon បានចុះផ្សាយថាក្រុមហង្គក្រហម Liverpool កំពុងពិចារណាលើការចុះហត្ថលេខាទេយកខ្សែបម្រើរបស់ Manchester City គឺកីឡាករ Kevin De Bruyne និងខ្សែការពារកណ្ដាលអាមេរិក Laporte មកកាន់ទឹកដី Anfield នៅរដូវក្តៅខាងមុខនេះកំឡុងពេលកំពុងទទួលគម្រាមពី UEFA មិនអោយប្រកួតក្របខ័ណ្ឌ Champions League ពីរដូវកាលនិងប្រឈមការខាតបង់ប្រាក់ចំណូលជាច្រើនសម្រាប់ក្លឹបធ្វើអោយមានពាក្យចាំតាមលើកឡើងថាក្លឹបអាចនឹងត្រូវបង្ខំលក់កីឡាករសំខាន់មួយចំនួនដើម្បីមានសមតុល្យក្នុងការចំណាយទោះបីមានការបដិញ្ញាចិត្តពីសំណាក់កីឡាកររ៉ាហ៊ីមស្ទីលីងនិងគ្រូបង្វឹកប៉េបហ្គាឌីអូឡាបានបញ្ជាក់ជាថ្មីម្ដងទៀតបដិញ្ញាបន្តនៅរួមសុខរួមទុក្ខជាមួយក្លឹបនឹងមានរយៈពេល10ថ្ងៃដើម្បីប្តឹងអ៊ូតូចំពោះការសម្រេចចិត្តរបស់ UEFA តែវាហាក់បីដូចជាមិនទំនងជាអាចហាមឃាត់នៅការចាក់ចេញរបស់កីឡាករសំខាន់មួយចំនួនដែលចង់ចេញទៅកាន់គូប្រជែងក្នុងក្របខ័ណ្ឌ Premier League នោះទេ។